ឯកឧត្តមវង្សសោតអញ្ជើញបានជាតិនីការកោសលារកសម្ដែងឆ្នោតក្រុមរក្សាខុមក្នុងស្រុកគញាក្រៃ យុទ្ធនាការឃោសនាប្រកសម្ដែងឆ្នោតនៅទូទាំងប្រទេសរយៈពេល២សប្តាហ៍បានចាប់ផ្តើមហើយកាលពីព្រឹកថ្ងៃទី21ខែឧសភាឆ្នាំ2022នេះដោយឡែកសម្រាប់ស្រុកពញាក្រៃខេត្តត្បូងឃ្មុំកាលពីម្សិលមិញនេះអាយឧត្តមវង្សសោតប្រធានក្រុមការងារថ្នាក់ជាតិជួយស្រុកពញាក្រៃខេត្តត្បូងឃ្មុំបានអញ្ជើញចូលរួមជាមួយសមាជិកសមាជិកការបាក់ក្នុងការបາງយុទ្ធនាការឃោសនាប្រកសម្ដែងឆ្នោតនេះយ៉ាងអធិកអធម ការបោះឆ្នោតជ្រើសរើសសមាជិកក្រុមរក្សាខុមសង្កាត់អាណត្តិទី5នឹងត្រូវធ្វើឡើងនៅថ្ងៃទី5ខែមិថុនាខាងមុខដោយមានគណៈបកនយោបាយចំនួន17ជួររួមមានដូចជាគណៈបកប្រជាជនកម្ពុជាគណៈបកភ្លឹងទៀនគណៈបកហ្វុនស៊ីនពេជ្រគណៈបកក្មែររូបរួមជាតិគណៈបកក្មែរឯករាជ្យគណៈបកសញ្ជាតិកម្ពុជាគណៈបកយុវជនកម្ពុជាគណៈបកឆន្ទៈក្មែរគណៈបកកែតទ្រង់កម្ពុជាគណៈបកកម្ពុជានិយម គណៈបកប្រជាធិបតេយ្យមូលដ្ឋានគណៈបកផ្នែកតែមួយគណៈបកសម្បុកខ្មុំសង្គមប្រជាធិបតេយ្យគណៈបកជនជាតិដាំប្រជាធិបតេយ្យកម្ពុជាគណៈបកឯកភាពជាតិខ្មែរគណៈបករដ្ឋសម័យកាមេរ៉ា និងគណៈបកផ្នែកអភិវឌ្ឍសេដ្ឋកិច្ចដែលនឹងដំឡើងយកក្អីក្នុងដំណែងជាសមាជិកក្រុមប្រឹក្សាឃុំសង្កាត់នៅទូទាំងប្រទេសសរុបចំនួន11622ក្អីក្នុងចំណោមឃុំសង្កាត់ចំនួន1652ខណៈប្រជាពលរដ្ឋមានឈ្មោះក្នុងបញ្ជីបោះឆ្នោតប្រមាណជាង9លាន2000000ឯកឧត្តមវង្សសោតក្នុងនាមជាថ្នាក់ដឹកនាំគណៈនយោបាយដែលមានភាពចាស់ទុំបំផុតនីឱកាសនេះបានប្រាប់ដល់សមាជិកសមាជិកការបក ដែលបានចូលរួមក្នុងយុទ្ធនាការនេះឲ្យប្រកាន់យកនូវភាពថ្លៃថ្នូរជានិចស្របពេលដែលគណៈកម្មាធិការជាដៀបចាំការបោះឆ្នោតដែលហើកថាកោចបោក៏បានអំពាវនាវផងដែរដល់គណៈបនយោបាយបក្ខជនរួមទាំងអ្នកគមត្រឲ្យគោរពតាមវិធានប័តបញ្ញត្តិនិងគោលការដែលបានចែងក្នុងច្បាប់ស្តីពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់គោរពតាមប័តបញ្ជានិងនីតិវិធីក្រមសិលាធម៌ និងគោលការណ៍នានាដែលបានកំណត់ដើម្បីធានាឲ្យដំណើរការនៃការឃោសនាបោះឆ្នោតជ្រើសរើសសមាជិកក្រុមប្រឹក្សាខមសង្កាត់ប្រព្រឹត្តទៅដោយរលូនមានសន្តិសុខសុវត្ថិភាពគ្មានការគំរាមកំហែងនិងគ្មានអំពើហិង្សាជាមួយគ្នានេះគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតក៏បានអនុពលវិធានដល់អាជ្ញាធរដែនដីទាំងអស់ឲ្យប្រកັນជំហរអាចជាក្រិតអត់លំអៀងក្នុងសកម្មភាពការងាររបស់ខ្លួននិងត្រូវស្របសម្រួលទីកន្លែងផ្លូវថ្នល់និងពេលវេលា ដើម្បីឲ្យគណៈបកនយោបាយនីមួយៗអនុវត្តកម្មវិធីរបស់ខ្លួនក្នុងការហាយក្បួនខោសនារបស់ពួកគេឲ្យប្រព្រឹត្តទៅដោយស្មោះភិបគ្នានឹងធានាថាគ្មានការរើសអើងឬអំពើហិង្សាកើតឡើងឡើយដោយឡែកមេថ្ងៃដដាលនោះដែរអាយ៉ងដំប៉ាមីងហុកប្រធានក្រមការងារជួយខុំវិមលូស្រុកពញាក្រែកក៏បានដឹកនាំសមាជិកបាក់បាកយុទ្ធនាការខោសនារកសំលេងឆ្នោតក្រមរដ្ឋាភិបាលខុំតាមដងផ្លូវសាធារណៈក្នុងខុំវិមលូផងដែរ គោលបញ្ញាក់ថាយុទ្ធនីយការឃោសនាបោះឆ្នោតរយៈពេល14ថ្ងៃចាប់ពីថ្ងៃទី21ខែឧសភាដល់ថ្ងៃទី3ខែមិថុនាគណៈបកនយោបាយនីមួយៗអាចធ្វើការជួបជុំឬការហាយក្បួនព្យុះហយយន្តរ៉ាស់ដោយថ្មើរជើងឬជាក្បួនយានយន្តចែកខិតតប័ណ្ណលើកបដារប្រៅឧបករណ៍បំពងសំឡេងចាក់វីដេអូជាដើមដើម្បីផ្សព្វផ្សាយពីកម្មវិធីនយោបាយរបស់ខ្លួនស្វែងរកការគ្រប់ត្រពីប្រជាពលរដ្ឋដែលជាអ្នកបោះឆ្នោតដែលធ្វើឡើងនៅរៀងរាល់5ឆ្នាំម្តង។